វ៉ាវ ស្រួយឆ្ងាញ់ ស្រួយឆ្ងាញ់ ណាកម្លាំងមកបានសុខខ្វៃ អូយ បោះជំទាវសុករស្មីឆ្ងាញ់ អូបោះជំទាវសុករស្មីឆ្ងាញ់ បាទ 21ថ្ងៃ បាទ ឆ្ងាញ់ អូឆ្ងាញ់ ឆ្ងាញ់មែនខ្វៃ បានឃើញកងតគាត់ញ៉ាំឆ្ងាញ់អញ្ចឹងសុបាយចិត្ត បាយខ្ញុំមានយល់អារម្មណ៍អ្នកចូលក្រោយ ឆ្ងាញ់ខ្លាំងឯងសម្មាទៀតមើល ខ្លាំងមម ខ្លាំងមម ដាក់ពីសា3សាលោកទៀតឆ្ងាញ់មម តាអស់ពី3សាហើយ ដល់ពេលបានហូបឆ្ងាញ់ទេនឹកឃើញម៉ែវានៅផ្ទះ អូនឹកឃើញម៉ែវានៅផ្ទះ ក្រៀមនឹងច្រកនេះទុកផ្ញើម៉ែវា អូ តែយើងមានឱកាសទៅផ្ទះ អត់ដល់មានឱកាសទៅផ្ទះ ឈុកខ្វៃប្រដាក់ពុកម៉ែបងប្អូនណា10ជ្រូកខ្វៃជិត200គីឡូឈុកខ្វៃមួយ20អានេះប្រហែល21គីឡូអាធំជាងគេអូយលយណាអូយម៉ែបងប្អូនណាដែលនឹកស្មានថាជ្រូកប្រដាក់ភ្លេចទៅរឿងជ្រូកប្រដាក់ម៉ែបងប្អូនណា10ជ្រូក តបាយបុកបើផងនៅវាយមួយថៃឈ្នះក៏មកបានជួយថៃបាទ បងប្អូនសំអាសាទៀតណា យើងនៅលើយើងហូបតបាយមួយអំបិលម្ទេសត្រីងៀតយើងវាយថៃបាន21ថ្ងៃអត់មានតណាមកបានជួខ្វាយទៀតថៃមិនអាចស៊ូមួយខ្មែរបានទេបាទតទៀត បាទស៊ូខ្លាំងហ្មង បាទ ចាចង់បានថាកងទ័ពយកមកបានញ៉ាំឆ្ងាញ់វិញប្រជាជនលើកកម្លាំងចិត្តគាត់មកក្រោយមកក្រោយមកដល់ឥឡូវនេះដឹងតែថា ថៃវាយយ៉ាងណាក៏មិនចូលដែរចង់វាយមួយឆ្នាំក៏ខ្មែរទុកបានអស់មិនអន់កើទេមែន ចង់វាយមួយឆ្នាំក៏ទុកបានដែរ តែគ្រាន់តែយើងចង់បានសន្តិភាពដើម្បីឲ្យពលរដ្ឋយើងរស់នៅដោយសន្តិភាពទាំងអស់គ្នាបាទតែបើឲ្យខ្លាចគឺអត់មានកងទ័ពណាមួយខ្លាចទេពួកម៉ាក់ខ្ញុំគាត់លក់ជ្រូកខ្វៃនៅបដាហ្នឹងដែរដែលខាងបងធឿនធីរាចូលហូបកន្លែងគាត់ហ្នឹងពួកម៉ាក់ខ្ញុំដែរតែយើងតែរវល់ជាប់ភារកិច្ចនេះគ្នាហៅដែរប៉ុន្តែយើងដែរបានទៅជួបគ្នា ដែរបានទៅទេ ចង់ប្រាប់ពួកម៉ាក់ថាគ្នាអត់បានទៅទេប៉ុន្តែឥឡូវជ្រូកខ្វៃខាងបដាបងសម្លាញ់អីបានមកដល់ហើយ អាពូកងទ័ពមកញ៉ាំឆ្ងាញ់មកញ៉ាំជ្រូកមើលនេះឡើងគេកាប់មិនវាធំពេកណា1 2 3អូយណា ដងនេះឆ្ងាញ់ហើយ ម៉ែពូណាអូ ក្រោកក្រោកក្រៅ អូយសើកែមកទៀត ឲ្យវា អូយយងធំទៅដល់ក្រោមពូណាភ្លក់ចង់ភ្លក់ឲ្យឆ្ងាញ់ អ្នកណាដែលតែអ្នកទាយអ្នកទាយ ឡើយជុំ វ៉ាវ ស្រួយឆ្ងាញ់ ស្រួយឆ្ងាញ់ ណាកម្លាំងមកបានសុខខ្វៃ អូយ បោះជំទាវសុករស្មីឆ្ងាញ់ អូបោះជំទាវសុករស្មីឆ្ងាញ់ បាទ 21ថ្ងៃ បាទ ឆ្ងាញ់ អូឆ្ងាញ់ ឆ្ងាញ់មែនខ្វៃអរគុណដល់លោកជំទាវសុករស្មីដែលបានជួយឧបត្ថម្ភដល់កងទ័ព ចាបានឃើញកងទ័ពគាត់ញ៉ាំឆ្ងាញ់អញ្ចឹងសុបាយចិត្ត បាយខ្ញុំមានយល់អារម្មណ៍អ្នកចូលក្រោយ ជាតិ ជាតិបាយធ្វើសុំបាត់ទៀតអត់ចាសាច់វាច្រើន ណា ចំឆ្អឹង ចំ ជាតិណាបងប្អូននេះ ជាតិអីពូ បាទជាតិណាចាឆ្ងាញ់ទេបាទ ជាតិជាតិអីឆ្ងាញ់ហ៎ តែហូបចឹងនឹកឃើញបងប្អូននៅលើ អូអត់ទេនេះនេះជ្រូកហ្នឹងគឺឲ្យស្ពាយឡើងទៅដល់លើភ្នំហ្មងណា អរគុណចំពោះបងប្អូននៅលើដឹងបានឆ្ងាញ់យប់នេះ ចាដឹងបានឆ្ងាញ់ហើយព្រោះអីសង្ងាប់យកមកសង្ងាប់មកក្រុមមកក្រុមស្ពាយឡើងទៅលើភ្នំមិនមែនសង្ងាប់ញ៉ាំទៅនៅហ្នឹងទេ បាទហ្នឹងហើយ អីលើកទឹកចិត្តលើកទឹកចិត្តទាំងភ្នំហ្មងណា បាទលើកភ្នំហ្មងដើម្បីមានកម្លាំង